ស្វាគមន៍ប្រិយមិត្តមកកាន់កិច្ចសន្ទនារវាងអ៊ីនិងក្មួយនាពេលរាត្រីមុនចូលនន្ទ្រាការចាប់ផ្ដើមប្រធានបទថ្មីក្នុងរាត្រីនេះគឺតើការព្យាយាមអ្វីដែលប្រសើរបំផុតក្នុងជីវិតបទសន្ទនានេះនាំមកជូនលោកអ្នកដោយក្រុមប្រឹក្សាវិបត្តិស្ត្រីដោយធម៌ជំរាបសួរអីដែរអីក្មួយមានចម្ងល់ខ្លះៗចង់បានការយល់ដឹងបន្ថែមអំពីវិរិយៈបានន័យថាគឺជាសេចក្តីព្យាយាមតើក្មួយក៏បីតាំងចេតនាព្យាយាមបែបណាទើបសមគួរដល់ការព្យាយាមដែលប្រសើរទៅអ៊ីលើកដៃថ្វាយព្រះក្មួយសួរបានល្អជាទូទៅគ្រប់មនុស្សពូកែមនុស្សខ្លាំងគឺមិនអាចរស់នៅខ្វះសេចក្តីព្យាយាមបានឡើយចេះទៅបើកភ្នែកពេលណាការព្យាយាមក៏កើតឡើងពេលនោះដើម្បីតែទទួលបានជោគជ័យនិងការរួមមួយដល់ប្រសើរក្នុងជីវិតឡើយនឹងចាំអ៊ីលើកពីសេចក្តីព្យាយាមដ៏ល្អ4យ៉ាងដែលព្រះពុទ្ធបរមគ្រូបានបង្រៀនគឺការព្យាយាមដែលធ្វើឲ្យអ្នកបដិបត្តិតាមទទួលបាននៅអរិយទ្រព្យគឺទ្រព្យសម្បត្តិដ៏ល្អប្រសើរក្នុងលោកនេះផងនិងលោកខាងមុខផងដែលក្មួយក៏ដូចជាអ៊ីឬថាជនគ្រប់គ្នាក៏បីចម្រើនជារឿយៗមួយព្យាយាមលះបង់នៅពួកអកុសលធម៌ទាំងឡាយដែលបានកើតឡើងហើយមិនអនុញ្ញាតឲ្យកើតឡើងសាជាថ្មីបានន័យថាទៅលក់សេចក្តីអាក្រក់ឲ្យជាប់ដែលធ្លាប់ធ្វើកុំឲ្យកើតឡើងម្ដងទៀត 2. ព្យាយាមបិទនៅអកុសលដ៏លាមកដែលមិនទាន់កើតមានទៅចាក់សោវាឲ្យជាប់កុំឲ្យកើតឡើង 3. ព្យាយាមប្រឹងប្រែងញ៉ាំងពួកកុសលធម៌ឬថាសេចក្តីល្អទាំងអស់តាមកាយវាចាឬចិត្តក្តីដែលមិនទាន់កើតឡើងឲ្យកើតឡើងជាប្រចាំ 4. ព្យាយាមប្រឹងប្រែងដើម្បីញ៉ាំងពួកកុសលធម៌ទាំងអស់ដែលកើតឡើងហើយឲ្យថិតថេរឲ្យតាំងនៅមិនឲ្យវិនាសឲ្យរឹងរិតតែដដែលធំទូលាយចម្រើនពេញលេញជារឿយៗអូចាសាធុអ៊ីអញ្ចឹងបានសេចក្តីថាការព្យាយាម4យ៉ាងហ្នឹងមិនត្រឹមតែជាការព្យាយាមដែលនាំប្រយោជន៍សម្រាប់បច្ចុប្បន្នហ្នឹងទេការព្យាយាម4យ៉ាងនេះគឺបានទាំងប្រយោជន៍បច្ចុប្បន្នបានទាំងប្រយោជន៍អនាគតហើយពិសេសហ្នឹងគឺបានសន្សំសេចក្តីល្អទៅក្នុងសន្តានចិត្តទៀតជាការប៉ັດហើយលិនសាមាវិយមៈបញ្និយាយពីអង្គធម៌បានដល់វិរិយៈចេតសិកគឺជាការព្យាយាមត្រូវដែលជនទូទៅមិនគួរក៏បីមើលរំលងឡើយសូម្បីតែនៅក្នុងអត្តបាទធម៌4ដែលជាធម៌ដែលនាំឲ្យសម្រេចនៅរាល់កិច្ចការញ៉ាំងប្រយោជន៍ឲ្យកើតឡើងនឹងក៏វិរិយៈនេះបង្ហាញមកនៅទីនោះដែរដោយដែលក្មួយបានដឹងហើយនៅក្នុងនោះមានឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាចាអ៊ីអញ្ចឹងខ្ញុំឆ្ងល់មួយទៀតចុះបើសិនជាយើងមានតែវិរិយៈប៉ុន្តែអង្គធម៌3ទៀតយើងអត់មានតើប្រយោជន៍ដែលយើងចង់បានហ្នឹងវាសម្រេចបានអត់អ៊ីបើយកសំដៅទៅដល់អត្តបាទធម៌4ហើយមានតែវិរិយៈការព្យាយាមនៅក្នុងការធ្វើកិច្ចការហ្នឹងសួរថាបើមានតែមួយហ្នឹងអាចសម្រេចនៅប្រយោជន៍អត់អញ្ចឹងយើងគិតមើលតើបើសិនជាអត់មានឆន្ទៈបំណងឬក៏គោលដៅនៅក្នុងការធ្វើកិច្ចការអីផងសួរតែយើងព្យាយាមទៅលើអីគេហើយដល់ពេលចិត្តៈការយកចិត្តទុកដាក់នៅក្នុងការរៀបចំកិច្ចការហ្នឹងរួមជាមួយនឹងវិមង្សាដែលអង្គធម៌ហ្នឹងបានដល់តួបញ្ញាការពិចារណារកហេតុផលនៅក្នុងកិច្ចការហ្នឹងហើយសួរថាបើសិនជាយើងមានតែវិរិយៈការព្យាយាមចឹងព្យាយាមអត់មានឆន្ទៈផងអត់មានចិត្តៈផងអត់មានវិមង្សាផងអញ្ចឹងតើវាញ៉ាំងប្រយោជន៍ឲ្យកើតឡើងយ៉ាងម៉េចទៅសេលីនពីអ៊ីទៅវិញទាំង4ហ្នឹងត្រូវដើរទន្ទឹមគ្នាគ្រាន់តែថាអាចមានថាមួយណាចេញមកដឹកមុខបើន័យថាមកជាធំណាព្រោះបុគ្គលខ្លះលោកមានគោលដៅហ្នឹងខ្លាំងចឹងទៅលោកដាក់គោលដៅខ្លាំងចឹងទៅបុគ្គលខ្លះទៀតលោកមានសេចក្តីព្យាយាមខ្លាំងហើយបុគ្គលខ្លះទៀតលោកមានការផ្ចិតផ្ចង់នៅក្នុងការរៀបចំយកចិត្តទុកដាក់ក្នុងការងារហ្នឹងខ្លាំងហើយបុគ្គលខ្លះហ្នឹងលោកមានបញ្ញាខ្ពស់ចឹងទៅអញ្ចឹងគ្រាន់ថា4ហ្នឹងទៅទន្ទឹមគ្នាគ្រាន់តែថាអាចមានណាមួយក្នុងចំណោមហ្នឹងមានភាពជាធំនៅក្នុងការដឹកនាំអញ្ចឹងទាំង4នឹងបូកផ្សំចូលគ្នាគឺនឹងញ៉ាំងឲ្យសម្រេចបាននៅប្រយោជន៍ឯងអញ្ចឹងបានន័យថាគ្រប់កិច្ចការដែលយើងចង់បានគឺវាអាស្រ័យហេតុនិងបច្ច័យគ្រប់គ្រាន់ទើបអាចសម្រេចផលបានណ៎អ៊ីជាការប៉ັດហើយលិនចាអរគុណច្រើនអ៊ីសម្រាប់ការឆ្លើយតបហើយពិសេសនឹងគឺបានពន្យល់ក្មួយនៅអ្វីដែលក្មួយបានឆ្ងល់នឹងយ៉ាងក្បោះក្បាយមែនទែនក្មួយគិតថារំខានពេលវេលាអ៊ីប៉ុណ្ណឹង
ចុះអរគុណអ៊ីសម្រាប់ការផ្ដល់ឱកាសឲ្យក្មួយបានសួរហើយបានការជាប្រយោជន៍ដល់ការគិតពិចារណាទៀតដល់ក្តីរីករាយលេនហ្នឹងហើយឃើញថាពេលវេលានេះក៏សមគួរដល់ពេលត្រូវរាត្រីសួស្តីណាសូមគេងលក់ឲ្យបានស្កប់ស្កល់ហើយបើសិនជាការចិត្តឆ្ងល់យើងមករកចម្លើយជាមួយគ្នាទៀតណោះចាអរគុណអ៊ីម្ដងទៀតហើយប្រកាសជាមានសំណួរជាច្រើនដែលត្រូវសួរអ៊ីទៀតចឹងក្មួយជម្រាបលារាត្រីសួស្តីអ៊ីចាជម្រាបលាខណៈពេលនេះកិច្ចសន្ទនាត្រូវបានបញ្ចប់សូមអរគុណលោកអ្នកនៅក្នុងការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានស្ដាប់តាំងពីពេលចាប់ផ្ដើមរហូតបញ្ចប់សូមបានការជាប្រយោជន៍ដល់ជនអ្នកដែលប្រាថ្នានូវប្រយោជន៍រាត្រីសួរលេងស្ដី